អូបានសក់កុមារភ្លើងមកនៅក្នុងដៃឯងតើអាចចាយឲ្យពួកយើងខ្លះបានទេពួកលោកជាពួកយើងមកពីមហាឋានខាងកើតទៅភាគខាងលិចដើម្បីចម្លងធម៌ទីបំផុតមានមនុស្សចំណាំពួកយើងហើយអើយលើលោកនេះនៅតែមានមនុស្សមានភ្នែកមុតពាក់ក្បាលតុក្កតាបន្លំជាសងខាងចង់បោកក្មេងហីជុំស្ដាយទៀតទៅទុំមិនក្មេងក៏មកបានដែរធ្វើពុតស្អីទៀតគុណសាមែនទេតែជាគុណសាទីបំផុតខ្ញុំដឹងឈ្មោះរបស់ខ្ញុំហើយទីបំផុតខ្ញុំស្គាល់ឈ្មោះរបស់ខ្ញុំហើយដល់ទេឯគុណសាគាត់មានពុកមាត់ធំមិនបានចៃដឹងអ្នកនិទានរឿងក្នុងក្រុមប្រាប់បែបហ្នឹងអេឆាប់ប្រាប់អស់នៅមានអីទៀតក៏គ្មានសុនអ៊ូខំមានលបងមាសជួប៉ាចេះកាន់រនាស់ឯគុណសាកាន់ប៉ែលហើយប្រើប៉ែលរិចបង្វិចណាហ៎លីរបស់ទាំងពុទ្ធទេហ្នឹងហ៎នេះមិនយុត្តិធម៌ទេដឹងនិយាយច្រើនណាស់អ្នកនិទានរឿងប្រាប់ថាឯគុណសានិយាយតែពីគ្នាប៉ុណ្ណោះអ្វីខ្លះទៅសាច់បងធំលោកគ្រូតែផ្សាយចាប់ហើយតែមានអីទៀតសាច់បងធំលោកគ្រូនឹងសាច់បងទី2តែផ្សាយចាប់ហើយខ្ញុំមិនចង់ធ្វើជាអាសាទៀតទេនៅមានអីទៀតសុនអ៊ូខំមិនដែរជុំទេឯងជាតួឯងឯងអស់ចាជាងគេជាមហាទេពស្មើមេឃបីសត្វទាំងអស់ត្រូវឯងកំចាត់តែតាហានហូបបាយហូបបាយទៅហើយឈប់សិនមានទៀតអ្នកបុកអត់ញ៉ាំសាច់ទេអំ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 អូបិសាចខ្ញុំអមរែកខ្ញុំនេះមានតែលុបចំហុយខ្ញុំឲ្យលោកទាំងអស់ទុកជីវិតឲ្យខ្ញុំផងប្រកល់គ្រប់យ៉ាងចេញមកមានតែប៉ុណ្្នឹងទេថ្មីនេះរកស៊ីមិនសូវបានពិបាករកប្រាក់ចំណេញណាស់ខោអាវនេះស្អាតណាស់ដោះមកស្ដាប់ឲ្យច្បាស់ចាប់ពីនេះទៅរាល់ខែយកអាហារឆ្ងាញ់មកទីនេះកុំភ្លេចស្រាឬទេបើមិនមកលទ្ធផលគឺដូចបែបនេះយ៉ាម៉េចយ៉ាម៉េចយ៉ាម៉េចកណ្ដាលថ្ងៃត្រង់ស្អែកលោឡាស្អីឯងជាណាឯងជាណាអត់ទេឯងជាណាខ្ញុំលាងស្ដាច់9527អូយការពិតគឺអ្នកនៅលាងស្ដាច់សោះប៉ះពាល់ហើយសុំទោតែឯងនេះនៅណាដែរនៅម្នាក់ឯងសត្វព្រៃសត្វព្រៃសត្វព្រៃព្រឹហឿនហ៊ានផ្លំដល់ទីនេះលែងហ៊ានហើយលែងហ៊ានហើយយើងប្រាប់ពួកឯងហើយណាភ្នំឡាងឡាងតែមូលគឺជារបស់លាងព្រំស្ដាច់យល់ទេយល់ហើយយល់ហើយអេលបងកៃលបងកៃលបងកៃម្នាក់នេះជាមិត្តរបស់ខ្ញុំលើកឡើងគេម្ដងទៅបានទេអាឯងជាអ្នកធ្វើម្ហូបក្នុងផ្ទះបាយមែនទេត្រូវហើយត្រូវហើយយើងធ្វើនេះដើម្បីទិញគក់តូចមួយតែប៉ុណ្ណោះខ្ញុំជាជា3ឆ្នាំហើយតែត្រូវបដិសេធនៅជុំទី1ឆ្នាំនេះបើចូលលាងស្ដាច់មិនបានទេត្រូវទៅផ្ទះវិញហើយសមត្ថភាពរបស់ឯងគ្មានបញ្ហាទេតែបើគ្មានខ្សែលើកនេះក៏មិនខុសគ្នាដែរឧទី2របស់ខ្ញុំទើបឡើងតំណាក់កាលពីប្រហែលថ្ងៃមុនជាប្រធានស្ដីទីផ្នែកលាងចានថ្ងៃនេះបើសិនជាឯងធ្វើបានល្អខ្ញុំសូមឲ្យគាត់និយាយល្អៗពីឯងប្រាប់លោកគ្រូសុងថាមិនត្រូវឯងអាចចូលបានពិតមែនហើយលាងឆ្នាំនេះអសាសិនទៅកណាត់នេះអត់បានការទេព្រេងក្រាស់ពេកលោកគ្រូសុងណែនាំឲ្យសម្អាតបែបនេះគ្មានអីថាធ្វើមិនបានទេឯងចាំមើលខ្ញុំហ៎រួមឯងរឹងមែនវ៉ៃ